ngày ní khu mang chập mọi tập mà về game khan lên tăng cho nó ông lư click biểu lên ấy hơi dùm khán cho game mới kia reset lang vui những ngon mình lôi ở link mấy không luôn được ngon anh ấy đi hiện lên game lang vui những chân ở dương từ được ngon này á lên mai với anh bao của lửa hàng ngất á when I see the people hãy vô sao mà đi lưỡi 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 alo à bắt cắt vô mình để vô con sao bị nó lan không thời kìa vô sao tiệt mày là ngất chơi mưa dây bên khơi đi bà lấy crew mà anh ban phơi đầm na mà đó ti tăng cái lạnh cả hai thời ta miếng đường cả lá này lại I see dead people cho đi chiêm ấy ủa chiêm cho người ta thấy cái nhà mưa ba rôm cũng đo mấy ta không ai nợ ai ná xong tranh mèo hay map sấy kia lẻ map số anh map sấy kia đôi à chơi thằng sấy sấy thế à trời bị tốt côn cái máy đó à à nó bị tốt chờ mấy cái màu đây à hả bị tốt côn cái máy chờ mấy cái màu vậy mẹ đấy à dù ở lớn mấy cái bùa mẹ map sấy kia thôm mẹ map máy bay vào game man ừ không máu rồi không máu máu bùa dương lan vào đó lần bùa mê kia nè lơ chỉnh lán mà chỉnh lán mà bây giờ nó mới tới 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 để sao chọn dù rồi bye anh Superman tia go go say anh tia raid anh tia raid con tia mong đang tia mày mong hay lần sao em hao đi lấy đi chuốt đang lấy man lôi đây này anh vô lên anh hổ y bị đơn khơi cho man lôi đây dừng bị kịch bị khmau chưa mời hơi chạm khmau ngay từ bộ mình chăng kìa nhé vì rọc rạ chăng English or Spanish à English or Spanish are you here are you horny hey get has per spirit box let sanity đấy อ๋อตึกนี้สเปนนี่อู้อ๋อโอ้ยบ่าอู้ยอันก็บ่าได้บ่ได้อันได้ขโมยได้คนข้างนอกนี่แหละขโมยได้ข้างในข้างนั้นกระดองราลานคนข้างนอกเด้ขโมยในหมกอันนี้จะบ้านนะตุกเตรียมแอร์บ่แม่นมาเอ้ยอู้อู้จอยตุกเตรียมอู้จอยจอยกิเจ๊กจุยกิเจ๊กจุยกันจุยกิเจ๊เล้งกิเจ๊เล้งเนี่ยกิเจ๊เล้งต่อลานบ่ช่วยเล้งคลายแม่อ่ะบ่ง้ออ้อบ่ได้เด้อจําไว้เด้อฮั่นต้องบ่ได้บ่ได้อื้อ มาตีกมาตีเข้ามาอึ้งเข้าใส่เด้อเอียมเอมานมั้ยต่อเชเลยืมหลักวิชากลยังมาเว้ยมาดอปตึกคู่ม้ายมาเว้ยนี่ตึกๆจิ๋งๆๆๆๆจิ๋งๆๆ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 
ញឥឡូវសំខាន់ខ្មោចអត់មានខ្មោចទេហ្នឹងយូរសេ30ស៊ីងអូស្កាន់ទៅវិញតែដាច់ភ្លើតោះបើកភ្លើវិញតែមិញដុំនេះជិះកៅតែចូលក្នុងវិញជិះខ្លួនណាយើងទៅចូលក្នុងវិញជិះហុយហុយហុយណែហុយណែហុយហុយហុយណែហុយក្បាលអីហុយគេហុយដែរគេហុយដែរជុជុវ៉ៃហុយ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 ឃើញឃើញអាយូឡូនអាយូបាសិងអត់ទេញ៉ាំអាំបាសិងអាយូវិសិងស៊ីឌឹកគូសអាវិចង់ស៊ីគូតមិនកាច់ដែរមកហើយមកបានអឺអឺអញI see dead people. Oh, I see dead people. តែណែនេះអឺអាយអើយមើលវ៉ាលីសលេចើអឺងាប់មួយទៅងាប់ណាគេណាងាប់ណាគេងាប់ម៉ៃងាប់ម៉ៃអាណៃនឹងមានស្ទូរីវ៉ៃនៅយកកើតពួកណាមើលតែមើលតែមើលតែ What is it? What is it? ងាប់ដោយសារអត់បាត់ប៉ិលតែមិនយកឆោងាប់ឆោឆោលអូអូម៉េចអូរយជួយហ្គេមនៅរីវ៉ៃទេមែនអឺអឺអឺមែនអឺហានហានអីហានអើយអូអញវិញថាហានណាស់វិញទៅណា
បើកទ្វារបើកទ្វារមកបើលើមកបើលើអូអញងាប់បាត់អើយងាប់ទៀតហ៎អាម៉ែងាប់ទៀតហ៎ទៀតអូអានោះខំសាក់ក្រាហ្វាយអត់ប្រយោជន៍ហ្នឹងវាថារីវ៉ៃមួយងាប់មួយតែអាម៉ែអាម៉ែវាដើរក្រាផ្លូវហ្នឹងឲ្យឈ្មោះឲ្យយល់អត់អូអាប្រកាសអូយអីកោគួតលែអឺអាយូលែខំរីវ៉ៃឯងទៅគេមិនដើរទៅបន្ទប់ហ្នឹងអីអីហាន់ទូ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 អីគេមកឈ្មោះគេយេណាតេតេយេណាយេបងប្អូននេះខេនយេមែនអឺតែមួយគេមិនលេងសួរបួមអើលេថាទីត្រូវមកលេងឈួតទីស្អីឈួតចឹងបងគេឈួតឯងនេះឈួតតាឡើយអូមកទីតាំងកំមកចឹងតែសភៅវាស្អីមួយគេកាត់អ៊ីមែលអត់មានគេកាត់អ៊ីមែលហើយងាយងាយអាសួរកំមកវិញ្ញាសាប្រឡងចេញគេមកអេលោកឌីប F5 IMF5 IMF5 អាធីកមួយចាំមើលវាណាយើងឈ្នះអត់យើងទីត្រូវអត់មើលទៅមើលគាត់ស្អប់ចេញអូនថាឥឡូវយើងតែលាក់សភៅហើយចាំមើលស្អីស្អីគេបាក់មើលមែនអត់ដូចនេះ freezing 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 easy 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 ខ្មោចអូខេអូខេឃើញខ្មោចឃើញខ្មោចអាព្រីមែនអាឥឡូវត្រូវឥឡូវត្រូវឥឡូវមើលឥឡូវមើលចរិតជីនឈប់សិនសភៅនឹងឲ្យយើងចុច F ឲ្យជាប់ទៀតគេហុយស្អីនេះហុយស្អីចេញពីកណ្ដឹតហ្នឹងស្អីគេអូនេះចុច F តាអើយអញឃើញកដក្នុងកាមេរ៉ាហ្នឹងអាគេហ្នឹងស្អីគេអ្នកគេហៅមកកាមេរ៉ាគេអីឃើញទៀតឃើញមែនថើជីនហ្នឹងជីនស្អីតាមប្រេសឈើបើវក់មិនឃើញសូននោះអាដឹងទេអាបើហុយផ្សាយទាំងធ្វើម៉េចទេអូខេហ្វ្រីស៊ីងហ្នឹងតគ្រប់សូនទៀតយកដតអាចឹងយើងទីខុសចឹងអើអេស្អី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 សេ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 សសង្ឃឹមថាឃើញមេកម៉ាញ់ក្នុងកម្មវិធីຕົកភ្លឺ background ងាត់ចៃរឿងខ្មោចអូខ្ញុំអត់ខ្វះទេរឿងតែរឿងខ្មោចអត់ដឹងទេបើឲ្យខ្ញុំនិយាយរឿងខ្មោចតបរិទ្ធរឿងហើយខ្ញុំបកកែបរិទ្ធរឿងអីមែនឥឡូវបដិទ្ធមួយមើលឥឡូវចាំបានរឿងរបៀបហ្មងរឿងព្រឺព្រួចឬហ្មងអាឥឡូវព្រឺព្រួចឲ្យព្រឺព្រួចឲ្យស្រាវស្រាវមើលស្រាវបអីយ៉ាអាគុយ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 អាគុយទៀតតើតើពីមកគួយមកមកចាប់ខ្មោចបែរអាចទេមកអាចទេហើយហាន់នេះហាន់កាលពីឆ្នាំចំនួន8ជាងមានបុរសម្នាក់កំពុងអង្គុយនៅលើក្រែគាត់មានសង្សារមួយឈ្មោះឈ្មោះចិនដាចិនដាសង្សារគាត់បានបែកចិត្តពីគាត់គាត់ហើយគាត់មានអារម្មណ៍ថាឯកោខ្លាំងណាស់ណាស់គាត់ឈឺចិត្តខ្លាំងណាស់គាត់ពិបាកចិត្តខ្លាំងណាស់រហូតមកដល់ជប់មួយគាត់ក៏បានគាត់ក៏បានគាត់ក៏បានយកដៃស្អីគេគាត់ក៏បានយកដៃលុញលុញខ្លួនរបស់គាត់ដោយសារគាត់នឹកសង្សារគាត់ណាស់អូប្រាប់លុះដល់ថ្ងៃមួយពេលដែលគាត់កំពុងតែលុញគាត់ក៏ចាប់ប្រាំបះរោមខ្ញាក់ខ្ញាក់ពេលនោះគាត់មានអារម្មណ៍ថាតើមាននរណាម្នាក់នៅក្នុងចុចចុចខ្វាយមកមែនតើចុចអូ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 ចាច់លុយអត់អុយណាខ្វាយណាលុយលុយតើតើមើលបាយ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 អត់មានអ្នកងាប់ទេអឺអឺងាប់ងាប់អាណាគេបាត់ហ្នឹងងាប់អាណាបាត់ហ្នឹងងាប់អាណាគេហ្នឹងអាណាហ្នឹងងាប់អាណាគេហ្នឹងមកចុចមើលងាប់អាណាគេឈ្មោះអីគេអូងាប់វាងាប់វាហ្នឹងតែនេះទៀតណាអត់តងប់ទេអត់មានងប់ទេមកទៀនទេតតអាចុំទៀនណាចុំទៀនខ្លាចខ្មោចមកទៀតណាមកមកចុះញ៉ៃអត់មានបើកស្រីនោះហ្គេមកមកអាឡមកទៀតទៅយើងធ្លាក់សេនធីលាក់សេនធីអស់វាមកហើយមកអង្គុយមកអង្គុយលើក្បាលហ្នឹងមកទៅនិយាយទៀតទៅមកហើយចៃអឺតងអត់និយាយហ្នឹងអើយអត់តងប់ទេតងប់ទេណាគេងប់ណាគេងប់អឺអូអូតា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 អីអីអីរឿងនិទានមរណៈមែនរឿងនិទានមរណៈអត់កើតទេអើយនិយាយអត់បានហ្មងឥឡូវបញ្ចប់រឿងហ្មងនិយាយបញ្ចប់រឿងហ្មងរឿងអីតន់ចប់ហ្នឹងចង់ដាក់អាណាគេងប់ទៅក្រោយគេពេលនិយាយរឿងហ្នឹងចប់មកអាថាទៅហេយកកាមេរ៉ាថតសាក់សពទៅលុយអាមែនតំតែឃើញថតតែថតលោតទៅលោតទៅលោតទៅកន្លែងងប់ជីអត់ដឹងទេយើងអស់សេនធីមិនមែនលងហ្នឹងណាឡៃងាប់ទៀតឡៃងាប់មួយទៀតឡៃងាប់មួយទៀតចៃខំអត់ហើយបាយនោះតង
ខ្ញុំយសិនធី0អាបាតខំ2 0ហើយអូអូអញងប់ហើយទៅវាហាន់ហើយ0លាក់ណាមិត្តគូលាក់ណាមិត្តមួយទៀតងប់មួយទៀតទេទេអូខ្ញុំមិនទួលនិទានរឿងឲ្យខ្ញុំស្ដាប់ផងមិត្តខ្ញុំក្រោយយកទៀតខ្ញុំឲ្យចូលម្ដងបាទមកធប់មកគឺបរោះនោះបានលុញនឹងខ្លួនឯងអូអញចូលឈួតងាប់ហើយទាយអឺខ្មោចនេះចូលចិត្តស្ដាប់រឿងស្រាប់ស្រាលអញ្ចឹងវាជាមេរ៉ាតោះ